អាចារ្យ3ថ្ងៃខ្មោចលង4ដង អ่ะ បើវាលងធ្វើអីលងធ្វើជ្រូកខ្វៃអី Tiger អឺ អាចារ្យណាមិនដឹងអាចារ្យនេះដាក់តខ្ទេចផឹកផ្លាយខ្មោច អឺ ផ្ទះនោះផ្ទះសពហ៎ មែនផ្ទះសពទេផ្ទះម៉ោច ផ្ទះម៉ោច អេកុំនិយាយខ្មោចខ្មោចអាចារ្យពងអត់ចូលចិត្តខ្មោច សពសពហ្នឹងទៅកន្លែងប៉ះកង់ឡានហ្នឹង ស្លាប់យូរហើយតាំងដៃខ្យល់ហើយ ហើយយកអាចារ្យភូមិមក ចាកបែវត្តនោះចាស់បែវត្តហ្នឹង និយាយលេខដឹងលេខកើតអស់ហើយ ហើយស្លាប់អត់ដៃខ្យល់ហើយស្លាប់កើតហ៎ ដៃខ្យល់មុនបានស្លាប់ក្រោយ ហ្នឹង ចានិយាយខុសខ្មោចនឹងស្លាប់តាំងពីដៃខ្យល់ អើញ ហើយទៅវិញហ៎បាទថា ហេចុះរកណាបានបាទចាជាប់អស់ហើយណា បើជាប់អស់ហើយហ្នឹង អញតាំងធ្វើអាចារ្យខ្មោចម្នាក់អាណាកក់100ទុកហ៎ លោកអាចារ្យ ដល់ថ្ងៃបាទគេហៅដល់ថ្ងៃបាទគេហៅតដៃខ្យល់ប៉ាត់បាទគេហៅ អឺ ចំ ម៉េច ក្បាលនេះក្បាលមនុស្សហ៎ អានេះបានខ្ញុំអត់ខ្លាចខ្មោច ហ៎ អានេះបានឆ្ងាញ់ជាងអានោះឲ្យតែឲ្យឆ្ងាញ់តែទាំងអស់នោះ កុំ បាទ កុំយកអាចឹងចឹងអាចារ្យឃើញមើល បាទបាទអត់ខ្លាចទេខ្ញុំ A B C ហើយ ណែហើយជាមួយនោះទុកកាប់ធ្វើមហូបប៉ុនណា ណែ នេះ មនុស្សហ្នឹង នេះអ្នកបម្រើ មនុស្សចុះ បាទ ហើយកាត់មកកណាត់លក់បាត់ហ่ะ ប្រាប់គាត់ទៅអាចារ្យគាត់ងឹតមើលអត់ឃើញ ខ្ញុំកើតមកវាអញ្ចឹង អូ កើតមកបានតែមកកណាត់ ហើយចឹងនេះក្បាលមនុស្សយើងធម្មតាទេ អឺនិយាយមួយគ្នាប៉ប៉ះក្បាលមនុស្សធម្មតាអញ្ចឹងមើលលោកអាចារ្យនិយាយមិននេះ អាណាមនុស្សក្បាលកលិតចឹងហ៎ បាទកលិតមិនក្បាលគេប្រែន អេឥឡូវសូមគោរពជើញកូនចៅសាច់សាលោហិតខាងសពស្អីបង ស្រី ចាស់មេង ចា ចាអេសពលោកយាយឲ្យទៀនឲ្យធូអីមានចាត់ចែងគ្នាឲ្យរកសាច់ខ្លែមកយាយមក អឺ អានោះទៅទិញបៀមកហួ យកមកទៅអី យកអី កំដរខ្មោច ចុះអាចារ្យនេះអាចារ្យខ្លាចខ្មោចហ្នឹងឲ្យគេម្ដង ឲ្យទៀនឲ្យធូទៅ ដល់ហើយ ហើយឲ្យហើយនៅ ហើយហើយ ហើយហើយ ណែឥឡូវសូមបួងសួងដល់វិញ្ញាណក្ខន្ធដែលអ្នកមីងដែលបានចែកឋានទៅកាន់សហរដ្ឋអាមេរិកនេះ ហី ហ៎ មកស្លាប់ទៅទៅនៅអាមេរិក អូយស្លាប់ទៅអាចដឹងខ្មោចទៅណា អឺ ខ្លះទៅអាមេរិកខ្លះទៅកាណាដាខ្លះទៅប្រសិទ្ធ អូលោកគាត់មាននិស័យ ខ្លះទៅលីយ៉ុងផាត់ ណ៎ អាខ្លះទៅនោះមានអ្នកណាយ៉ានេះ